បាទសួស្តីយើងជួបគ្នានៅកម្មវិធី Live ម្ដងទៀតហើយថ្ងៃនេះប្រធានបទរបស់ខ្ញុំគឺកម្មវិធីជជែកពីផ្នែកកំណត់លុយជាមួយនឹងសៀវសផលហើយបងប្អូនអាចមានចម្ងល់ comment ជាមួយនឹង message ខាងក្រោមហើយយើងជជែកគ្នាបងប្អូនមានសំណួរចម្លើយហើយខ្ញុំអាចឆ្លើយពីចម្ងល់របស់បងប្អូនទៅតាមលទ្ធភាពសមត្ថភាពដែលខ្ញុំអាចឆ្លើយតបវិញបានតែមុននឹងយើងជួបជុំគ្នាខ្ញុំសូមជជែកពីរឿងកោដៅមានពាក្យស្នោកប្រហែលថ្ងៃមុននេះមិត្តភក្តិរបស់ខ្ញុំបាននិយាយក្នុង Facebook គាត់ថាមួយថ្ងៃយើងបដោតទៅលើកោដៅមនុស្សជោគជ័យបដោតលើកោដៅបើយើងអត់បានគិតផ្ដោតពីកោដៅតែយើងគិតពីអ្វីមិនថាយើងចេះជាពេលវេលាមួយថ្ងៃទៅមួយថ្ងៃតែមិនបានគិតពីកោដៅខ្លួនឯងភាពជោគជ័យគឺជាកោដៅអ្នកមានកោដៅជោគជ័យអ្នកអត់កោដៅធ្វើការឲ្យអ្នកមានកោដៅបងប្អូនឆ្ងល់ទេហេតុអីបានបងប្អូនទទួលនៅលទ្ធផលនៅអ្វីដែលបងប្អូនកំពុងទទួលទេពីព្រោះបងប្អូនបានកំណត់គោលដៅដោយអដឹងខ្លួនកំណត់គោលដៅចង់បាននៅស្ថានភាពដែលយើងកំពុងបានបច្ចុប្បន្នកំណត់គោលដៅចង់បាននៅស្ថានភាពរញ្ញវិធុលទ្ធផលដែលយើងកំពុងមានបច្ចុប្បន្ននេះគឺយើងបានកំណត់ដោយអដឹងខ្លួនគោលដៅសំខាន់បងប្អូនយកប៊ិចយកក្រដាស់មកសរសេរគោលដៅខ្ញុំនឹងបង្រៀនបងប្អូនពីវិធីកំណត់គោលដៅគោលដៅគឺយើងប្រាប់ខ្លួនឯងយើងសរសេរថាយើងចង់បានអ្វីពិតប្រាកដឧទាហរណ៍ខ្ញុំចង់បានចំណូលមួយខែ100,000 ដុល្លារខ្ញុំចង់បានសិនដើម្បីបានចំណូល100,000 ដុល្លារខ្ញុំត្រូវសួរខ្លួនឯងមកទៀតថាហេតុអ្វីបានខ្ញុំចង់បាន100,000 ដុល្លារពេលដែលខ្ញុំបានលុយ100,000 ដុល្លារព្រោះអីខ្ញុំចង់ឲ្យខ្ញុំមានពេលវេលាច្រើនដើម្បីគិតមានពេលវេលាច្រើនចំណាយពេលជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំមានពេលវេលាជួយចែកមលែកពីភាពជោគជ័យរបស់ខ្ញុំទៅអ្នកដែលមិនទាន់ជោគជ័យពេលខ្ញុំមានគោលដៅហើយនឹងមូលហេតុនៃគោលដៅច្បាស់លាស់វិធីធ្វើគឺជារឿងបន្តបន្សំបងប្អូនមួយចំនួនតែងតែកំណត់គោលដៅហើយសួរថាធ្វើយ៉ាងម៉េចបានអត់តាក់ទងនឹងធ្វើបានមិនបានទេតាក់ទងនឹងថាហេតុអ្វីបានចង់បានគោលដៅហ្នឹងពេលបងប្អូនមានគោលដៅហើយមានហេតុផលគ្រប់គ្រាន់ដើម្បីចង់បានវាហើយវិធីធ្វើបងប្អូននឹងរកហើយយើងនឹងស្រូបទាញវិធីធ្វើមកស្រូបទាញការងារដែលអាចបានលទ្ធផលនៅអ្វីដែលយើងចង់បានមកយើងឆ្លើយសំណួររបស់លីទូចភីមៀនលីទូចភីមៀនសួរថាតើបំណុលល្អបង្កើតតែបែបណាចង់ដឹងបំណុលល្អបង្កើតបែបណាយើងសួរយំន័យថាបំណុលល្អមានន័យថាម៉េចបំណុលអាក្រក់មានន័យថាម៉េចបំណុលល្អគឺបំណុលដែលយើងខ្ចីលុយគេមកហើយសង
Euro ដើមទុននោះយកលុយនោះទៅស្រូស៊ីទៅវិនិយោគចំណេញចំណេញបានបងការប្រាក់ឲ្យនៅសល់លុយទៀតអាហ្នឹងអំណុលល្អបំណុលអាក្រក់គឺបំណុលដែលយើងខ្ចីលុយគេឲ្យយើងទៅខំធ្វើការយកលុយទៅសងអត់ចំណេញអាហ្នឹងបំណុលអាក្រក់អញ្ចឹងកសាងបំណុលបែបណាចង់កសាងបំណុលបែបណាគឺសួរចេះវិញថាចង់បានចំណូលប៉ុន្មានចំណូលវិជ្ជមានអញ្ចឹងបកមកវិញគឺគោលដៅចង់បានចំណូលប៉ុន្មានគោលដៅរបស់អ្នកពេលយើងបានដឹងអ្វីយើងចង់បានដឹងហេតុអ្វីដែលយើងចង់បានវាអញ្ចឹងវិធីធ្វើវាជារឿងបន្តបន្តបាទហើយមើលបងប្អូនមានសំណួរថ្ងៃហ្នឹងម៉ោងហេឡូហាយកាំងយ៉ាសួស្តីលុនសូចន្ទលធ្វើយ៉ាងណាដើម្បីដោះបំណុលអាក្រក់ពីមុនលោកគ្រូឧទាហរណ៍ខ្លះលោកគ្រូពីដំណើរឆ្ពោះទៅកោដៅលោកគ្រូខ្លះបានទេចង់ដោះបំណុលអាក្រក់យើងត្រូវបង្កើនចំណូលឲ្យបានច្រើនហើយយកលុយសន្សំនឹងទៅវិនិយោគដល់ចំណេញប្រសទ្រុយលោកគ្រូផលិតផលមួយដែលមានអ្នកលក់ច្រើនតែយើងលក់ក្រោយគេតែយើងលក់យ៉ាងម៉េចទើបបានជោគជ័យប្រសយើងមិនលក់តាមពិតយើងមិនមែនលក់ផលិតផលទេយើងលក់ដំណោះស្រាយតើផលិតផលរបស់យើងនោះដោះស្រាយបញ្ហាអ្វីបានខ្លះគេអតិញអតិថិជនរបស់យើងមិនទិញផលិតផលទេអតិថិជនយើងទិញដំណោះស្រាយពេលផលិតផលយើងមានអាចជួយដំណោះស្រាយបញ្ហាឲ្យអ្នកអតិថិជនយើងបានគេនឹងទិញហើយមួយទៀតយើងត្រូវបញ្យល់ពីអត្ថប្រយោជន៍របស់ផលិតផលអតិថិជនអត់ទិញផលិតផលតែអត្ថប្រយោជន៍ហេតុអីមិនគេគួរទិញរបស់យើងយើងលក់ក្រោយគេតែបើយើងមានព័ត៌មានពីអតិពីផលិតផលនឹងបានច្រើនច្បាស់លាស់ហើយមានប្រសិទ្ធភាពយើងនឹងទទួលបានការលក់ដាច់ជាងគេទីកោស្មោះស្នេហ៍ទៅធ្វើយ៉ាងម៉េចទទួលបានភាពជោគជ័យតើយើងយល់ញុំនៃជោគជ័យជោគជ័យគឺស្អីជោគជ័យគឺជាដំណើរឆ្ពោះទៅគោលដៅចង់បានជោគជ័យតលតែមានគោលដៅអញ្ចឹងត្រូវកំណត់គោលដៅគោលដៅស្អីគេគោលដៅគឺអ្វីដែលយើងចង់បានបំផុតក្នុងជីវិតYeah, Loy Kim, Loy Camera. Hello, how are you? I'm fine, thank you. Camera. The number of people watching video is increasing. The people are watching the video. Consistent so far. Chat with Chia. ឧទាហរណ៍ខ្លះលោកគ្រូដំណើរឆ្ពោះទៅកោដៅរបស់លោកគ្រូបានទេ? Yeah, កោដៅរបស់ខ្ញុំគឺជួយឲ្យមនុស្ស
ក្នុងប្រទេសខ្មែរទាំងអស់ចេះកំណត់គោលដៅបើសិនជាយើងមានគោលដៅយើងនឹងផ្ដោតទៅលើអ្វីដែលយើងចង់បានច្បាស់ពេលយើងយល់ពីគោលដៅយើងនឹងមានភាពឯករាជ្យភាពយើងនឹងផ្ដោតទៅលើការងារណាដែលសំខាន់សម្រាប់យើងអ្នកនរគ្នាអញ្ចឹងបើសិនជាមួយឆ្នាំខ្ញុំបានមករៀនអ្នកមើល chat មើល Facebook Live របស់ខ្ញុំហើយពួកគាត់ទៅបង្រៀនអ្នកដែលមិនទាន់បានមើលឲ្យមើលហើយឲ្យយល់ពីគោលដៅមានន័យថាពេលមនុស្សមានគោលដៅគឺមនុស្សនឹងមានឯករាជ្យភាពខ្លួនឯងឆេងណានថ្ងៃណារៀននៅផ្ទះលោកគ្រូទៀតលោកគ្រូមួយយកនេះរវល់ក្រោយខ្ញុំបិណ្ឌចាំយើងជួបគ្នាទៀតហើយនៅកាយឡៃខ្ញុំនឹងរៀបកន្លែងប្រជុំអញ្ចឹងក្រោយខ្ញុំបិណ្ឌកាយឡៃនឹងរៀបហើយយើងទៅជួបនៅកាយឡៃរបស់ខ្ញុំសិនស្នេការ៉េមបងធ្វើបែបណាទៅបចំណូលចំណាយរបស់ខ្ញុំស្មើគ្នាអាចខ្លាចជាអ្នកមានបានទេប្រាក់ចំណូលមិនអាចខ្លាចជាអ្នកមានទេប៉ុន្តែផ្នែកកំណត់យើងទៅវិយោគលើគំនិតវិនិយោគលើខ្លួនឯងហើយបង្កើនចំណូលមិនអាចខ្លាចជាអ្នកមាន Hello teacher nice to meet you សួស្តីលោកគ្រូកាំងកាំងពិបាកមើលណាលោកគ្រូខំប្រឹងមើលតិចតោនៅទីណាខ្ញុំអាចទិញឬលេង cash flow game បានលោកគ្រូឈុនសួស្តីចង់ទិញឬលេង cash flow game បានត្រូវទៅកន្លែង office របស់ខ្ញុំ office របស់ខ្ញុំនៅគូរោងចក្រស្រាបៀ Tiger ស្រាបៀកម្ពុជាលើផ្លូវចកាដងជើងឯកហើយអាចទេលីហ្វូនទៅ099 911 199ទឹកមុខលោកគ្រូរស់រីណា Thank you ខ្ញុំចង់រៀន cash flow game ណាស់តែនៅឆ្ងាយពេកតើអាចរៀនបានទេលោកគ្រូបង្រៀនវាតាម live នឹងបានទេ cash flow game មិនអាចបង្រៀនតាម live ទេបងរកស៊ីហ៊ុនគ្នា3នាក់ខាងនេះកនឹងគូសប្លង់បើកហាងរកស៊ី6ខែហើយក៏មានទុនខ្លះចង់ទិញដីរំលោះរួមនេះតើអាចបានទេលោកគ្រូបានលុយខេមរ៉ាអាចទិញបានទិញ3នាក់រួមនេះទៅដាក់ឈ្មោះ3ទៅហើយនឹងចំណេញលុយ2ពីការឡើងថ្លៃរបស់ដីព្រោះដីយើងលក់បងរំលោះអីយើយចប់ជើងថ្ងៃនេះហាត់ប្រានទៅចប់ឡាត្រូវធ្វើត្រូវប្រជុំមុខមិនបើខ្ញុំបើកអាជីវកម្មមួយហើយត្រូវត្រៀមមិនលោកគ្រូអូសុំតើសុំលៀបជើងតិចឲ្យមិញរត់ហាត់ប្រានទៅវាលមូលកភួនអេដុកទ័របញ្ញាសុខសប្បាយសុំរត់ជើងសិនលីប្រេងខ្យល់ហាត់ប្រាណទៅវាលមូលខ្ញុំចង់រកស៊ីតែដើមទុនតិចណាស់ត្រូវចងការគេបន្ថែមក្តីបារម្ភខ្លាចចំណូលទប់និងចងការមិនគ្រប់តើគួរធ្វើយ៉ាងណាលោកគ្រូយើងធ្វើអីយើងត្រូវមានផែនការហើយពេលយើងរកស៊ីយើងត្រូវមានគ្រូមានអីថែមជួយ
ដុកទ័រចង់កាន់សាលមីដុកទ័រមានតែមិនដុកទ័រសួស្តីលោកគ្រូគួរវិនិយោគអចលទ្រព្យរយៈពេលប្រមាណប៉ុណ្ណាទៅល្អអញ្ញាអចលទ្រព្យជាវិនិយោគរយៈពេលវែងយើងមិនអាចធ្វើរយៈពេលខ្លីទេមួយឆ្នាំឡើងលោកគ្រូប្រាក់ខែ400សល់វិញទិញផ្ទះបានអត់ប្រាក់ខែ400ទិញផ្ទះអត់បានទេទិញដីសិនកុំតន់ទិញផ្ទះលៀបប្រេងសិនឃើញនេះហាត់ប្រានម្ដងៗលមូលកភួនជើងរំលីមហាម៉ាត់សែនខ្ញុំចង់ខ្លាញ់អ្នកលក់តើទៅធ្វើម៉េចលោកគ្រូចង់ខ្លាញ់អ្នកលក់ចោលទ្រព្យទៅលេង cash flow ហើយនឹងទៅរៀនពីវិធីលក់ពីសំដារាជុំធនីនខ្ញុំរៀនសួរលោកគ្រូដាក់គោលដៅធំពីប៉ះពាល់ដល់ការប្រឹងប្រែងទេលោកគ្រូដាក់គោលដៅឲ្យធំហើយមាន head ផលឲ្យគ្រប់គ្រាន់បើមាន head ផលធំអត់តទៅនឹងការប្រឹងប្រែងទេចឹងបើការប្រឹងប្រែងឲ្យហត់នឿយមាន head ផលយ៉ាងអត់ធំទេស៊ីណាពេជ្រលោកគ្រូទៅធ្វើយ៉ាងម៉េចទៅមានវិន័យនឹងការអន្សំចង់ដឹងវិន័យនឹងការអន្សំគឺរក head ផលឲ្យឃើញថា head អីមិនអន្សំលុយនឹងបើសិនជា head ផលនឹងការអន្សំនឹងវិទូចជាងភាពរីករាយក្នុងការចាយលុយនឹងអត់មានវិន័យទេសួស្តីលោកគ្រូខ្ញុំមានគោលបំណងបើអាជីវកម្មឥឡូវយើងខ្វះលុយតិចតួចតើគូចិត្តធនាគារអត់លោកគ្រូរកស៊ីអាជីវកម្មកំចីលុយធនាគាររេះដៃគូទៅប្រមូលទុនហើយយកផែនការយើងនិយាយជាមួយមនុស្សដែលមានលុយបើខាតលុយខាតទាំងអស់គ្នាកុំបាច់ចិត្តធនាគារទៅការរបស់ប្រចាំហើយបើយើងរេះលុយពីដៃគូគេមានគំនិតជួយយើងគេមានគំនិតការពារលុយគេសំខាន់យើងអូថោសំភ័ពប្តីរបស់សូនីតាហេ Hello សំភ័ I'm watching you from Korea thank you a lot for your time advice to other yeah សំភ័សួស្តីសូនីតាបានមកជួយធ្វើវិធីកោខ្ញុំតើកោខ្ញុំធ្វើសិក្ខាសាលានៃ Intercon អ្នកមកពីកូរ៉េមកជួបខ្ញុំពីពីអ្នកដែរមកពីកូរ៉េជួយខ្ញុំច្រើនសម្បត្តិមីនីរៀលខ្ញុំចង់បើកអាជីវកម្មមួយប្រាក់ខែ150តើខ្ញុំត្រូវបង់ប្រាក់ខកបង់ប្រាក់ទេពន្យាពីខែហើយឥឡូវពេលមួយខែទៀតតើប្រាក់ដើម្បីទុកពេលឲ្យខ្ញុំមួយខែទៀតវិយាតើអីទេសុំគេទៅតើធ្វើប្រជុំមួយខ្លះពេលបើកអាជីវកម្មដំបូងតើគិតមិនពេលបើកអាជីវកម្មដំបូងត្រូវនិយាយពីផែនការយើងឲ្យច្បាស់ហើយរកដៃគូចូលកំបាច់ខ្ចីលុយម៉ែឪឯងបងប្អូនឯងត្រូវមានគំនិតឲ្យច្បាស់ហើយទៅប្រមូលទុនពីដៃគូពេលប្រមូលទុនពីដៃគូបានហើយបើកទៅគេនឹងជួយគំនិតយើងជាការគំនិតរបស់យើងម្នាក់ឯងអាចគ្រប់យើងត្រូវរួមគំនិតជាមួយអ្នកមានលុយមានទៀនចង់មកក្រុមហ៊ុនដឹកអ្នកដំណើរមួយទៅការតាក់ទងត្រង់ណាខ្លះច័ន្ទតារា BMW កុំចង់ធ្វើអ្វីត្រូវចង់បានអ្វីហេតុអីមិនចង់បើកឡានចង់បើកក្រុមហ៊ុនបើកអ្នកដំណើរចង់បានចំណូលប្រមាណពេលខ្លះយើងមិនចាំបាច់ទៅបើករោស៊ីអីដែលយើងក៏ចង់បានចំណូលតិចតួចចង់មកចំណូលកំណត់ណាមួយរិទ្ធសុធីខ្ញុំ
្ញុំធ្លាប់បទសតវិញ្ញោដែលមានប្រាក់ពីមន្តឡាយខ្លាចជានៃវិញ្ញោបកែបានលោកគ្រូថាយ៉ាងម៉េចវិនិយោគមុនគេត្រូវវិនិយោគទៅលើខ្លួនឯងវិនិយោគលើចំណេះដឹងរញ្ញវត្ថុអីយ៉ូយរោលប្រេងខ្យល់ហើយអាចមកលេង cash flow game ឲ្យបានច្រើនដងហើយពេលយើងយល់ពេលយើងយល់ពីវិនិយោគយើងនឹងឱកាសនៃការខាតបង់គឺតិចតួចសំខាន់គឺវិនិយោគលើខ្លួនឯងសិនចង់រកស៊ីអីត្រូវលេង cash flow game ឲ្យបានច្រើនពេលបង់នឹងត្រូវការឯកសារទេលោកគ្រូត្រូវការអត្តសញ្ញាណប័ណ្ណហើយនឹងលុយក្របខ្លួនទៅធ្វើម៉េចទៅចិត្តមួយចង់រកស៊ីតែចិត្តមួយចិត្តចង់ធ្វើផ្ទះយើងកុំតន់ធ្វើកន្លែងដេកទៅធ្វើកន្លែងរកស៊ីធ្វើផ្ទះណាក៏ចង់ធ្វើដែរប៉ុន្តែចាំធ្វើក្រោយអញ្ចឹងយើងធ្វើអាជីវកម្មសិនចាំសល់លុយទិញផ្ទះកុំទិញផ្ទះឲ្យដេកRole playing show. You are good advisor. Thank you. ពាក្យក្តីខ្ញុំត្រូវធ្វើការងាររត់លោកគ្រូចង់រកចំណូលបន្ថែមសូមលោកគ្រូជួយណែនាំផងលឹមប៊ុនខៀនធ្វើការងាររត់មានពេលច្រើនត្រូវវិនិយោគលើចំណេះដឹងរាយវិធវិនិយោគលើចំណេះដឹងការលក់លើចំណេះដឹងទីផ្សារមានពេលទំនេរមានពេលវគ្គលោកគ្រូសន្តរានិងវគ្គរបស់ខ្ញុំអាចចូលរួមបានត្រូវវិនិយោគលើខ្លួនឯងសិនកុំទាន់វិនិយោគអីផ្សេងសេងកឹមលីលោកគ្រូពេលណាលោកគ្រូមានសិក្ខាសាលាថ្មីមួយទៀតសិក្ខាសាលារបស់ខ្ញុំមានទៀតប៉ុន្តែតើតាមដានតាម Facebook របស់ខ្ញុំសៀវសផលទៅ Facebook ហ្នឹងពេលរាល់មានសិក្ខាសាលាខ្ញុំនឹងអញ្ចឹងមុខលោកគ្រូមុខមានហុងស៊ុយអញ្ចឹងចង់បើអញ្ចឹងចង់វិនិយោគកន្លែងណាក៏បានដែរអីកុំបញ្ចោខ្ញុំខ្ញុំមិនស៊ីចោទេណាប៉ែនប្រុសប្រអាប់ខ្ញុំខ្ញុំខឹងខ្ញុំមនុស្សមិនស៊ីចោទេតែបងអាប់ខឹងឈុនមុនលីជម្រាបសួរឈុនមុនលីមករាចេកឆេងជម្រាបសួរស្អីលោកគ្រូចង់បើកអាជីវកម្មតែខ្ញុំមានលុយតែ10,000ដុល្លារតើគួរបើកអាជីវកម្មអីដែរលោកគ្រូមានលុយ10,000ចង់បានចំណូលមួយខែប្រហែលតែបើចង់បានចំណូលមួយខែតែ150ទៅ250យកមកវិនិយោគមួយខ្ញុំតែចង់បានចំណូលច្រើនមករៀនវិនិយោគមករៀននៅកន្លែងខ្ញុំមានបរិញ្ញាបត្រវិនិយោគពេលយល់ពីវិនិយោគយើងនឹងរើសយកយានដែលយើងចង់ធ្វើដំណើរទៅLenin in Cambodia beside the estate what are the business can we run in order to be rich quick ha អត់មានផ្លូវទៅខ្លាំងជាអ្នកមានលឿនទេចង់មានលឿនដល់ចាក់ឡូតូបើមិនត្រូវទេគេស៊ីលុយអស់ស្អីក៏ដោយត្រូវការវិនិយោគលើខ្លួនឯងរៀនឲ្យយល់នៅអ្វីដែលយើងនឹងធ្វើនៅអ្វីកំពុងធ្វើលោកគ្រូមានវិជាឋានៈដែលបង្រៀនផ្នែក sale ទេលោកគ្រូផ្នែក sale តរៀនមួយលោកគូសុំតារា
ជម្រាបសួរលោកគ្រូខ្ញុំជាពលករកូរ៉េរៀនបានតិចធ្វើយ៉ាងណាអត់តាក់តងទេរៀនបានតិចគឺចង់បានអីពួកអ្នកមានពាក្យច្រើនសើរៀនទេពេលរៀនបានច្រើនពេកអត់សើធ្វើទេទីចំណាក់យ៉ាសុខសប្បាយ Thank you mau chow vivan som lom lok kru chat vichia ai riep rop khla khla ban te pi robiep pramol ton ning pi manuh chumeing khluon ning neak mien luy vichia tra cham tha ka viniyog kư chea phan ka អ្នកវិនិយោគវិនិយោគជាមួយនឹងផែនការរបស់យើងបើយើងមានផែនការល្អអ្នកវិនិយោគនឹងចូលមកយើងអញ្ចឹងយើងត្រូវរៀនរៀបផែនការឲ្យល្អហើយផែនការយើងដែលយើងយល់បូឈុនលីឈុនហ៊ីយ៉ាពលកោរៀនបានរៀនតាម Facebook ខ្ញុំរហូតទៅអើយពេញចោលចូលភ្នែកលោកគ្រូចង់វិនិយោគនៅលើអចលនទ្រព្យយើងគួរសេពគប់ជាមួយអ្នកណាឈិនដានីវ៉ុនឡៃចុះកំពុងនិយាយមើលខ្ញុំអីតាឈិនដានីចង់វិនិយោគអចលនទ្រព្យសេពគប់ជាមួយនេះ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 គូផលអ្នកជោគជ័យក្នុងអចលនទ្រព្យជីងកូបែលសួស្តីខ្ញុំJingle bell សួស្តីបងធ្វើម៉េចលក់ឡានដាច់ច្រើនក្រៅពី follow up ភ្ញៀវចង់លក់ឡានដាច់ក្រៅមកដល់ភ្ញៀវគឺផ្ដល់អត្ថប្រយោជន៍ឲ្យគេឲ្យភ្ញៀវមកសាកឡានឲ្យច្រើនទៅប្រាប់តកែទៅបើកម្មវិធីជប់លៀងហៅភ្ញៀវឲ្យសាកឡានពេលភ្ញៀវចូលឡានយើងហើយសាកហើយប្រាប់ថាស្រឡាញ់អត់ស្រឡាញ់ចុះមកស្រឡាញ់មិនមិនទិញពេលហ្នឹងគេនឹងតាំងអត់លុយដុល្លារខ្ញុំជួយទៅឡូនឲ្យសំខាន់មនុស្សឲ្យគេសាកទៅលោកគ្រូដីនៅចិត្តសន្តាគារសុខាសៀមរាបចង់លក់មានអ្នកទិញទេមួយការ៉េមែនចាំដាក់តម្លៃមកលោកគ្រូដីនៅជំរាបសួរលោកគ្រូពេលណាមកប៉ោយប៉ែតម្ដងទៀតមណ្ណសុខសบายមណ្ណអឺមកឃើញហាត់ប្រានស្អកក្បាលពោះនៅខ្ញុំមានផលិតផលស្អកក្បាលពោះហើយខ្ញុំលាបតាកន្លះខែស្រកអស់2លេខក្បាលពោះមណ្ណឯធំហ៎ឯងហាត់ប្រានផងតមហាផងហើយប្រើផលិតផលជំនួយខ្ញុំមានផលិតផលខ្ញុំទៅសិង្ហបុរីមកខ្ញុំទិញមកស្រកគីឡូអស់5គីឡូសុខចម្រើន cash flow game នឹងរៀនអំពីអ្វីលោកគ្រូ cash flow game នឹងរៀនពីចំណេះដឹងរ៉ាញ់ថោនឹងចំណេះដឹងវិនិយោគទៅលើអចលនទ្រព្យសួស្តីលោកគ្រូសុខសប្បាយទេសុភ័ក្រលិន I really thank teacher អរគុណ
handsome boy រីលោកគ្រូធ្វើណាខ្លាចជាអ្នកវិនិយោគជោគជ័យដោយគ្រូហើយចែករំលែកផងចាំបានថាលោកគ្រូធ្លាប់បង្ហាញម្ដងរួចមកហើយតែមិនច្បាស់ចង់ខ្លាចជាអ្នកវិនិយោគជោគជ័យត្រូវវិនិយោគលើចំណេះដឹងខ្លួនឯងហើយត្រូវមានគោលដៅច្បាស់លាស់ដែលមានហេតុផលធំលោកគ្រូខ្ញុំអត់ចេះធ្វើផែនការទេធ្វើយ៉ាងម៉េចដើម្បីឲ្យវាបានល្អបើយើងមិនយល់ពីអ្វីយើងនឹងធ្វើតាយើងហៅគេចូលលុយមិនរួចចង់យកលុយទៅធ្វើអីផែនការគឺយើងនឹងយកលុយគេធ្វើអីនេះផែនការទៅ លោកគ្រូខ្ញុំមានគោលដៅឲ្យតាគ្មានបទពិសោធន៍ត្រូវធ្វើតែម្ដេចគោលដៅអត្រការបទពិសោធន៍ទេគោលដៅគឺកំណត់អ្វីដែលតារាចង់បានហើយរកហេតុផលវាឲ្យច្បាស់ហេតុអីបានចង់បានអានឹងដាលីនបែនតើគួរទិញដីឬផ្ទះបើប្រាក់ខែ300ទិញដីដាលីនទិញដីទិញដីខ្ញុំតើតើនឹងការគ្រប់គ្រងបុគ្គលិកឲ្យបានល្អទៅធ្វើរីម្ដេចគ្រប់គ្រងបុគ្គលិកបានល្អធ្វើម៉េចគឺបង្រៀនឲ្យបុគ្គលិកមានគោលដៅពេលបុគ្គលិកមានគោលដៅច្បាស់លាស់គេនឹងធ្វើល្អធ្វើបានល្អតែបន្តមិនគេធ្វើបានល្អពេលគេរកឃើញគោលដៅគេគេនឹងឈប់ធ្វើការឲ្យយើងមនុស្សពេលរកគោលដៅឃើញគេមិនធ្វើការឲ្យយើងទេប៉ុន្តែបើគេអត់មានគោលដៅគេក៏ធ្វើការល្អអញ្ចឹងត្រូវឲ្យគេមានគោលដៅវណ្ណៈចង់បានណាវណ្ណៈចង់បានលទ្ធផលចាំយកឲ្យមើលអានណាចេះបើខ្ញុំទិញពីសិង្ហបុរីស្រកក្បាលពោះវណ្ណៈឯហ្នឹងស្រកហ្មងមេអាយ៉ាញ study club at your work play study casual game everything in it I'm free only the weekend yeah Lenin បានជំរាបសួរលោកគ្រូចិត្តបានជួបលោកគ្រូហើយបូរ៉ាឬសម្បត្តិអសរ៉ាត់សរ៉ាត់ថាបូរ៉ាចិត្តមកហើយមកបូរ៉ាខ្ញុំនឹងបង្វឹកបូរ៉ាឯងឲ្យជោគជ័យតាមគោលដៅដែលបូរ៉ាឯងសរសេរឲ្យខ្ញុំក្រៅពីបាទលោកគ្រូខ្ញុំកូរ៉េវិញខ្ញុំនឹងដើរតាមលោកគ្រូយួរកាបូបឲ្យលោកគ្រូអត់យកប្រាក់ខែទេបានដែរលោកគ្រូបានយួរកាបូបអត់យកប្រាក់ខែបានសួស្តីលោកគ្រូចាប់ដើមអាជីវកម្មដំបូងដើមទុនតិចយើងធ្វើអាជីវកម្មវាចាប់ដើមពីគំនិតយើងមានគំនិតល្អគំនិតថានឹងចំណេញលុយដើមទុនអត់សំខាន់ដើមទុនគឺបន្ទាប់ការរស់ស៊ីបើមានលុយច្រើនរស់ស៊ីទៅអីអត់លុយឯងបានតែរស់ស៊ីអញ្ចឹងអន្តរកបត់ឯងកុំបារម្ភមានផែនការសរសេរផែនការហើយផែនការនិយាយមនុស្សឲ្យបានមនុស្ស100នាក់ទៅបើគេស្ដាប់យល់តែ2នាក់មានតែផែនការយើងល្អហើយបើគេយល់ផែនការយើងប្រាប់គេថាដាក់លុយមកខ្ញុំមកខ្ញុំធ្វើអ្នកឯងដាក់លុយខ្ញុំយកតែ 30% ទេអ្នកឲ្យបងលោកឬក៏អ្នកវិនិយោគ 70% សុខសប្បាយសកុនធាសកុនធាលោកគ្រូគក់ចេដីគួរមានជំនាញអ្វីនឹងអាយបត្តិទេម្ដេចពុទ្ធីគក់ចេដីត្រូវ
មានជំនាញនិងផ្នត់គំនិតជោគជ័យទី1ត្រូវមានគោលដៅទី3គឺផ្ដល់អត្ថប្រយោជន៍ដល់អ្នកទិញហើយរៀនអាយ៉ាបត់គឺបត់បែនផ្ដោតលើគោលដៅអត់ងាយខឹងសួស្ដីលោកគ្រូវងសុវឌ្ឍនៈតើត្រូវធ្វើដូចម្ដេចគោលដៅអ្វីខ្លះដើម្បីខ្លះជាបុគ្គលដែលមានសេរីភាពរៃវិធុគឺត្រូវកំណត់គោលដៅហើយរៀនពីវិយោគកម្មវិធីខ្ញុំមានតែប្រហែលរៀនទៅហើយអាចចូល YouTube វាយឈ្មោះខ្ញុំសៀវសុផលទៅនឹងអាចមើលវីដេអូយ៉ាងបានចូលលើ YouTube អពុនចូល YouTube youtube.com ហើយបងប្អូនវាយឈ្មោះខ្ញុំទៅនឹងឃើញវីដេអូខ្ញុំជាច្រើនបងប្អូនមើលវីដេអូខ្ញុំជាច្រើនខ្ញុំចង់ទិញដីដែរតែមិនដឹងទិញនៅកន្លែងណាទើបចំកន្លែងរ៉ូស៊ីមិនទិញចង់កន្លែងរ៉ូស៊ីជិញចង់ចំណេញអីទិញចង់ចំណេញទិញដីខ្ញុំឲ្យចំណេញរ៉ូសាបេឡាជារៀនសួរលោកគ្រូខាងស្ថានទូតម្សិលមិញព្យាយាមឲ្យខ្ញុំទទួលស្គាល់កំហុសថាខ្ញុំកុហកស្ថានទូតតែអត់កុហកហើយខ្ញុំសរសេរទទួលស្គាល់កំហុសពេលខ្ញុំព្យាយាមយេតផលតែមិនស្ដាប់ខ្ញុំមិនខ្ញុំនឹងហាមមិនឲ្យខ្ញុំនិយាយហេតុផលសរសេរទទួលស្គាល់កំហុសខ្ញុំកុហកស្ថានទូតទូតណាទូតអីជំរាបសួរលោកគ្រូធ្វើម៉េចជួបលោកគ្រូសេងរីចង់ជួបខ្ញុំខ្ញុំនៅមានសិក្ខាសាលាហើយ follow page របស់ខ្ញុំជួបសៀវសុផលពេលមានសិក្ខាសាលាទៅជួបខ្ញុំបានជួយប្រាប់ពីបញ្ហាប្រឈមក្នុងដំណើរអាជីវកម្មនិងគ្រប់គ្រងធនធានមនុស្សផងលោកគ្រូអាជីវកម្មរស់ពីបងមិនចំណេញគឺខាតចង់គ្រប់គ្រងធនធានមនុស្សត្រូវគ្រប់គោលដៅខ្លួនឯងគ្រប់ខ្លួនឯងគ្រប់គ្រងខ្លួនឯងឲ្យបានហើយពេលមនុស្សធ្វើការឲ្យយើងគេមានអត្ថប្រយោជន៍គេនឹងនៅធ្វើការលោកគ្រូតាមានវិនិយោគតើអ្នកលោកគ្រូវិនិយោគមានន័យយ៉ាងណាធ្វើម៉េចមកទៅឲ្យបុគ្គលិកធ្វើឲ្យយើងរហូតវិនិយោគគឺជាផែនការចង់បុគ្គលិកធ្វើយើងរហូតតើតែរៀបចំអត្ថប្រយោជន៍លោកគ្រូខ្ញុំមានលុយ 20,000 ហើយតើអាចរកចំណូលបាន 1,000 ក្នុងមួយខែទេបានអាចមកជួបខ្ញុំខ្ញុំនឹងរៀបផែនការឲ្យ20,000មួយខែធ្វើបាន1,000ហៀជេង TPO អាច call មកលេខខ្ញុំផ្ទាល់ទៅជេងលេខខ្ញុំ010លេខខ្ញុំ012 34ដង87ហើយឡាមសានខ្ញុំចូលចិត្តលោកគ្រូអរគុណឈុនលីខ្ញុំចង់បើកអាជីវកម្មបែបសហគ្រាសខ្នាតតូចដូចនៅកូរ៉េប៉ុន្តែកម្ពុជាខ្វះទីផ្សារផ្នែកឧស្សាហកម្មផ្នែករោងចក្រតើខ្ញុំគួរបន្តគោលដៅទេឈុនលីអាជីវកម្មតូចអាកម្មធំក៏ដោយទីខ្វះទីផ្សារអីក៏ដោយសំខាន់គឺឈុនលីចង់បានចំណូលមួយខែប្រមាណបើចង់បានចំណូលមួយខែ2,000អត់បញ្ហារកតែ2,000ដល់បានទោះជាទីផ្សារតូចណាក៏លក់ក៏បានដែរសូម្បីតែលក់នំប៉័ងក៏គេបានមួយខែ2,000ដែរលក់នំប៉័ងលក់បាយធ្វើអីក៏បានដែរសំខាន់យើងមានគោលដៅហើយខំធ្វើវារហូតដល់សម្រេចគោលដៅលោកគ្រូទុកកន្លែងឲ្យខ្ញុំមួយផងស
Thank you a lot, Richard, so that I can join study club during weekend. How can I make contact to join? ពេលមានសិក្ខាសាលាខ្ញុំនឹងផុសក្នុង Facebook លោកគ្រូបន្តឲ្យលោកគ្រូសៀវភៅតាក់ទងនឹងចំណេះដឹងឡើងថតណែនាំម្សិលមិញខ្ញុំមិនទាន់សោះសៀវភៅដែលតាក់ទងនឹងចំណេះដឹងឡើងថតមានសៀវភៅ Rich Dad Poor Dad សៀវភៅអាចកំបាំងផ្នត់គំនិតអ្នកមានអង់គ្លេសហៅ A Secret of the Millionaire Mind អានសៀវភៅពីរហ្នឹងទៅយើងនឹងមានចំណេះដឹងឡើងថតស្ដាយណាស់ខ្ញុំបានចូលរៀនរបស់គ្រូតាមានរៀនអនឡាញលោកគ្រូអត់បានរៀនអនឡាញអនឡាញគឺនេះតាម Facebook ឯតាអរគុណលោកគ្រូណាស់ដែលបានបកស្រាយច្បាស់លាស់ Thank you ខ្ញុំបើកខ្ញុំឥឋានលក់សុបរយៈពេល5ខែហើយតែលទ្ធផលមិនសូវល្អតើខ្ញុំគួរប្រឹងបន្តសុបឬក៏បដូរអ្វីផ្សេងលោកគ្រូអានឹងតលតែមើលខ្លួនឯងខ្ញុំអត់សូវមានចំណេញខាងហ្នឹងទេលក់សុបសំខាន់គឺគោលដៅរបស់យើងយើងត្រូវរួចប៉ុណ្ណាមានយើងនេះដឹងស្ថានភាពធ្វើម៉េចទៅទិញបានប្រាក់ខែ300ប្រាក់ខែ300សងបងដីខ្ញុំប្រាក់ខែតែ150ទេសាក់សេរីវុឌ្ឍតែវិញយកការទិញខុនដូនៅភ្នំពេញល្អទេតែយើងមានលុយច្រើនទេលុយច្រើនល្អបើលុយតិចអត់ល្អ MVT អរគុណ You are welcome MVT លោកគ្រូខ្ញុំអត់មានដីផ្ទះតែខ្ញុំមានលុយ10,000ដុល្លារតែចង់រកស៊ីផងនឹងអាចបង់លួនអីផងបានអត់លីនីនបានអាចតាក់ទងមកខ្ញុំមកខ្ញុំនឹងជួយរៀបផែនការលីងគីគុងតើលោកគ្រូបងរំលោះគិតការប្រាក់អត់បើគិតមានប្រមាណភាគរយបងរំលោះគិតការប្រាក់មានការប្រាក់1%ហេជេលោកគ្រូរបស់ខ្ញុំមានលុយ20,000ហើយអាចរកចំណូលបាន1,000 ដុល្លារចង់ទិញដីតើគួរបងរំលោះឬបងផ្ដាច់គួរបងរំលោះកុំបងផ្ដាច់ជាងយកលុយ20,000ទៅរស់ស៊ីទៅចំណេញបាន1,000ហើយយើងទិញដីបង500នៅសល់មួយខែចំណេញ500ទៀតតើតោះមកខ្ញុំមកលោកគ្រូខ្ញុំមានកោដៅហើយតែខ្ញុំអត់មានបទពិសោធន៍ហើយមិនទាន់មានលុយគួរធ្វើយ៉ាងណាញយលកហាត់ស្រីទូចមានកោដៅអត់តើតោះបទពិសោធន៍ទេហើយមិនទាន់មានលុយអត់តើតោះនឹងកោដៅទេបើយើងមានកោដៅធំយើងនឹងបន្តធ្វើវារហូតដល់ជោគជ័យអ្នកជោគជ័យមានចំនួន5%មានចំណាមានចំណេះដឹង5%ចំនួន15%ហើយនឹងភាពអត់ធ្មត់ធ្វើវាដល់ជោគជ័យ80%បូកទៅជោគជ័យ100%ខ្ញុំចង់ជ័យលុយលោកគ្រូមរោស៊ីតាលោកគ្រូឲ្យខ្ញុំទេលោកគ្រូអត់មានចង់ការទេលោកគ្រូគាត់តែជួយបង្រៀនជួយបង្ហាត់បង្ហាញផាត់កំណត់ដល់អ្នកដែលមានគោលដៅចង់ចេះចង់ជោគជ័យវត្ថា courageously ពុះដីលក់ដោយលោកគ្រូនៅតាមខេត្តអ្នកខេត្តអត់និយមនិងសាញថាថ្លៃលោកគ្រូមានយុទ្ធសាស្ត្រធ្វើឲ្យអ្នកខេត្តទិញពុះលោអត់សំខាន់គឺតម្រូវការបើអ្នកខេត្តមានតម្រូវការយើងទិញបានបយលគេឲ្យយល់ពីអត្ថប្រយោជន៍ហេតុអីមិនគេគួរទិញដីលេខខ្ញុំករេ3ដងករេ4 3 4ដង87មិនមែន3 3ដងទេ
លោកគ្រូធ្វើយ៉ាងណាអាចឆាប់សងបំណុលគេរួចពោះរាល់ថ្ងៃខ្ញុំប្រឹងធ្វើការណាស់ដែរតែជំពាក់គេដដែលចង់សងបំណុលគេកុំផ្ដោតនឹងសងបំណុលទៅផ្ដោតរឿងបង្កើនចំណូលផ្ដោតរឿងគោលដៅបង្កើនចំណូលហើយសងគេតិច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 កុំចាំបានច្រើនខ្ញុំសងគេអស់សងគេម្ដងតិចតិចយើងដាក់គោលដៅសងគេឲ្យស្រកដល់ខែទៅយ៉ាងយូរតិចអស់ហើយគិនសៃការលោកគ្រូខ្ញុំចង់វិនិយោគលើដីរបស់លោកគ្រូអស់ហើយឬនៅនៅសល់ទេអាចទេសៃការអាចទេមក099911119កែទេមកលេខនេះខាងដីតាក់ទងមកលេខនេះដីតាក់ទងមកចង់ទិញដី099911199ចង់ទិញដីលោកគ្រូខ្ញុំមានបន្ទខ្ញុំបានបន្តអាជីវកម្មពីឪពុកខ្ញុំតែខ្ញុំនៅមានចិត្តជើឆាវតើធ្វើរៀបម្តេចឈួនរីជែនជើឆាវមានន័យថាមនុស្សអត់គោលដៅហើយជើឆាវនឹងមនុស្សមិនយល់ពីលទ្ធផលចុងក្រោយជើឆាវគឺមនុស្សយល់តែពីចិត្តខ្លួនឯងអញ្ចឹងចង់ឲ្យបាត់ជើឆាវត្រូវកំណត់គោលដៅឡាយសម្បានខ្ញុំមានកោដៅចង់ជួបបងនៅថ្ងៃ17តុលា2017តើបងមានពេលទំនេរផ្ដល់ឱកាសខ្ញុំជួបទេអីសម្បានមកស្អី17ខែ7សម្បានបានតើសម្បានសួរឲ្យមិនឆ្លើយទៀតសុភាទេពសួរអីសុភាទេពបងខ្ញុំមិនឆ្លើយអត់មានគំនិតអត់លុយធ្វើម៉េចទៅលោកគ្រូអត់កុំមានគំនិតអត់លុយត្រូវមានគំនិតសិនសុភាទេពត្រូវមានគំនិតសិនបានមានលុយព្រោះអីលុយគឺជាគំនិត Money is an idea if you have no money that means you don't have idea so if you want more money to get more idea ទៅរៀន mindset ចង់បានលុយបើក្នុង YouTube ទៅវាយឈ្មោះសឹមតារាទៅរៀនមិនចិត្តពីគាត់ក្នុងវីដេអូរបស់សឹមតារាមាន YouTube សឹមតារានិយាយពីរៀនវិមត់ពីមិនចិត្តខ្ញុំនៅប៉ោយប៉ែតបានទៅចូលរួមសិក្សាឆ្លាតគ្រូនៅ Intercon ចង់ជួបលោកគ្រូហើយជាញឹកញាប់តែនៅឆ្ងាយលោកគ្រូបញ្ហាអាចមើលតាម Facebook ខ្ញុំបានតាលោកគ្រូខ្ញុំនៅភ្នំពេញចង់ជួបលោកគ្រូនៅកន្លែងធ្វើការម្ដុំណានៅម្ដុំរោងចក្រស្រាបៀរកម្ពុជាលោកគ្រូមានវិធីអ្វីដែលអាចគ្រប់គ្រងអារម្មណ៍រវើរវាយបានចង់គ្រប់គ្រងអារម្មណ៍រវើរវាយបានក៏ត្រូវមានគោលដៅឲ្យផ្ដោតលើគោលដៅឲ្យច្បាស់មកសរសេរអ្វីខ្លួនឯងចង់បានហើយផ្ដោតទៅលើអ្វីដែលចង់បានហ្នឹងមួយថ្ងៃឲ្យបាន100ដងទៅច្បាស់រវើរវាយហើយខ្ញុំចង់ដៅជាមួយលោកគ្រូដើម្បីរៀនសូត្រពីលោកគ្រូបានទេលោកគ្រូអត់ទាន់ដែលបានទេមកជួបខ្ញុំនៅអอฟហ្វិសរៀនសូត្រទៅលោកវិនិយោគលើដីឬផ្ទះល្វែងមានតែល្អជាងមានលុយច្រើនដីមានលុយតិចផ្ទះល្វែង
អស់សំទោសមានលុយតិចដីមានលុយច្រើនផ្ទះវិញខ្ញុំយល់លោកគ្រូគោលដៅឲ្យខ្ញុំចង់បាននឹងតតផលដតៃទេលោកគ្រូមិនយល់ជួនកាលអ្វីដែលខ្ញុំចង់បានខ្ញុំឃើញទៅលទ្ធផលរបស់គេសូមលោកគ្រូជួយបញ្យល់ផងកុំខ្វល់ពីលទ្ធផលរបស់គេចន្ទតានិតត្រូវខ្វល់ពីអ្វីខ្លួនឯងចង់បានអូសុផលសុខសប្បាយសុផលលោកគ្រូខ្ញុំមានគោលដៅឲ្យលោកគ្រូបាទសិក្សាសាលានៅកំពង់ចាមចាប់ចាប់ដើម្បីជ្រុញការលក់ប្រៃពុំថ្មីកំពង់ចាមអឺយុតិជនអត្ថប្រយោជន៍ការទិញផ្ទះនឹងផលសផលឲ្យរៀបចំសិក្សាសាលាកំពង់ចាមទៅខ្ញុំបិណ្ឌហើយយើងនឹងធ្វើលោកគ្រូខ្ញុំវិជាយានស្វែងយល់តារាណយចង់សួរពីអាយុខ្ញុំអត់ប្រាប់កែវលោកធ្វើម៉េចលះបង់ចរិតចូលចិត្តខ្ចីលុយខ្ចីឬក៏ចូលខ្ចីឬក៏ចូលចង់ការគេបានលោកគ្រូកុំចង់បានរបស់ដែលមិនចាំបាច់បើយើងយកលុយទិញរបស់ដែលយើងមិនចាំបាច់ថ្ងៃក្រោយយើងលក់របស់ដែលចាំបាច់ទៅទិញទៅសងថ្លៃរបស់អត់ចាំបាច់ធីរីសុខាចង់ចំណូលបន្ថែមក្រៅពីការងារប្រចាំថ្ងៃគឺត្រូវមានគោលដៅចង់បានប្រមាណហើយទៅសិក្សាហើយទៅរៀនផ្នែកលក់និងផ្នែកធ្វើទីផ្សារកូស៊ីណេឡាចង់ទិញផ្ទះដែលមាន bank loan ឬក៏គឺក៏ developer loanបើចង់ទិញផ្ទះទៅទិញពី developer loan ស្រួលជាងពួក developer loan នឹងឯងគេឲ្យដល់ទៅ 100% ស្រីពៅហើយអត់ជាប់ឈ្មោះនៅក្នុង NBC CBC គៀសុខៀងលោកពូខ្ញុំសំណួរមួយគួរបើកហាងថ្មីខ្លួនឯងឬក៏គួរទិញហាងពីគេដែលមានចំណូលស្រាប់ទិញហាងពីគេមានចំណូលស្រាប់សុខគៀងតែអាជីវកម្មអ្វីដែលចំណូលបានច្រើនហើយមានហានិភ័យទៀតចំណូលបានច្រើនទាំងនេះពេកទៀតគឺធ្វើអ្នកគក់ជេរដីឬនេះគក់ជេរផ្ទះហើយវិជាស្រីវិញកម្ពុជាជាផ្លូវជាតិអត់ដីដែលរកចាក់ស្កាមជាអត់ជាផ្លូវជាតិទេតែជាផ្លូវក្នុងហើយរៀននៅអอฟហ្វិសរបស់ខ្ញុំនៅហួសរោងចក្រស្រែងវាកម្ពុជាទល់មុខកន្លែងចាក់សំរាមលើផ្លូវចកាដងទៅសិក្សាក្បាច់គុណបន្ថែមពីបងយ៉ាអូខេលោកគ្រូជួយចាត់សិក្សាពីបងហើយបងបានពិសាអាហារជាមួយបងលៀងនឹងបងសុនីតាហើយបានមកមើលដីបងខាងជាបុនីតាចង់វិញយកថ្លៃទៅជាភាសាជួយវិញចាក់ដីលោកវិញតើមានអាល្អជាងចាំជួបឲ្យវាបលអើយប៉ែនប្រុសដីលោកគ្រូមានតម្លៃចាប់ពីប្រមាណឡើងទៅខ្ញុំមានលទ្ធភាព200ដុល្លារក្នុងមួយខែថែមនេះយ៉ាប៉ែនប្រុសដីខ្ញុំ12,500បង់មួយខែតែ180ដុល្លារចិនជាងលោកគ្រូមុខរបរមួយមិនសូវជឿនលឿនតើគួរបង្កើតមុខរបរថ្មីបើធ្វើមួយមិនជឿនលឿនតើបង្កើតមួយទៀតដូចតលំនឹងពីរតើមើលឲ្យមួយនឹងឲ្យល្អហើយរកបញ្ហាវាឲ្យឃើញបើឡានខូចមិនចេះយកជួសជុលមិនបើឡានខូចទិញឡានថ្មីយើបើឡានខូចយកជួសជុលត្រូវមើលឡាននឹងឲ្យរកកន្លែងវាខូចឲ្យឃើញ
ខ្ញុំមានលុយ $10,000មិនដឹងត្រូវរកទៅកម្មវិធីជោគជ័យណាគាត់សូមលោកគ្រូជួយឲ្យកន្លឹះផងបាទថាមាន $10,000មកវិនិយោគជាមួយខ្ញុំដីខ្ញុំហើយបើចង់វិនិយោគក៏បានចង់ទិញដីក៏បានបញ្ញាខលោកគ្រូខ្ញុំទិញដីលោកគ្រូប្លង់រំលោះឆ្នាំក្រោយលក់ត្រឡប់ជូនវិញតែអាចចំណេញប្រមាណដែរលោកគ្រូអាចចំណេញបាន15ទៅ20%វត្ថាស្រីទូជំរាបសួរលោកគ្រូគូវិយោគខ្លួនឯងវាចំណេះដឹងមួយរយៈប៉ុន្មានទើបសន្និបាតអាជីវកម្មបានរៀនចំណេះដឹងហើយមានគ្រូបង្វឹកទៀតបានយើងចំណេញពេលសុភាទេពទៅជួបលោកគ្រូហើយសូមរៀនពីលោកគ្រូអស់លុយអត់ការវិនិយោគត្រូវតែមានចំណាយខ្ញុំមានតែ $300ទេយ៉ាងម៉េចវិនិយោគក្នុងជីវិតជោគជ័យវ៉ាវ៉ាន់ជីប្រាក់ខែ300សំខាន់ទេចង់វិជោគជ័យជីវិតត្រូវមានគោលដៅខ្ញុំចាប់តាមធ្វើការដំបូងប្រាក់ខែតែ167$ទេហើយថ្ងៃនេះខ្ញុំមានលុយច្រើនជោគជ័យ Hi teacher remember we mom so fast សុផាតចាំទុនសម្បត្តិចាំសិលគ្រូរកស៊ីក្រៅទាំងងារតើខ្ញុំមានទុនទេតើលោកអាចផ្ដល់យោបល់ផងលោកគ្រូនៅពេលយើងមានកោដៅហើយតើយើងធ្វើដូចម្ដេចមានកោដៅហើយត្រូវសួរថាហេតុអ្វីបានជាមនុស្សចង់បានកោដៅនឹងបើសិនជាហេតុផលនឹងធំមិនដឹកនឹងរវិធីធ្វើតើហេតុផលនឹងតូចមិនដឹកនឹងរលេះថាប្របាក់ចេះបាក់ចោះតើជនពិការអាចខ្លាចជាអ្នកមានបានទេតើធ្វើអ្វីទៅខ្លះជនពិការអត់តកតងនឹងពិការមិនពិការទេព្រោះមាននឹងក្រតកតងនឹងអានេះឲ្យតើមាននេះគឺចង់មានមានចង់ប្រើវាត្រូវមានប្រើវាខុសក្រអានេះលោកគ្រូថាអ្នកមិនឲ្យគិតកុំឲ្យគិតច្រើនមានគោលដៅនៅតែគិតច្រើនបើមានគោលដៅនៅគិតច្រើនព្រោះគោលដៅនឹងអត់មានហេតុផលធំគ្រប់គ្រាន់អត់មាន why ឆាយាវីសុអីឆាយាវីខ្ញុំបានមើលបោះឆាយាវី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 អត់ឃើញឆាយាវីចង្ខលអ្នកមានត្រូវមានកោដៅកោដៅជ្រើសរើសធ្វើជាអ្នកមានលោកគ្រូខ្ញុំមិនសូវបានសម្ដីធ្វើធ្វើម៉េចអានឲ្យច្រើនដីរកសត្វល្អដីណាក៏ល្អដែរឲ្យតែយើងមានលុយសន្សំក្នុងហ្នឹងបន្ថែមទៀតអ្វីខ្លះអ្នកជោគជ័យដីនឹងផ្ទះគួររៀនពីខ្ញុំបងវណ្ណៈនៅប៉ោយប៉ែតជោគជ័យខាងដីនឹងផ្ទះ12,000នេះឲ្យទំហំប៉ុន្មានគុណលោកគ្រូ12,500ទំហំ5គុណនឹង20វណ្ណដេតប្រាក់ខែ1,500វិយោទៅលើអ្វីអាចមួយឆ្នាំចំណេញបាន10,000បានឋានុកូនប៉ាប្រខែ1,500មកជួបខ្ញុំមកខ្ញុំនឹងបង្ហាញពីផែនការដើម្បីឲ្យវិនិយោគចំណេញបានមួយខែមួយឆ្នាំ $10,000ចន្ទានប
ដីនៅព្រៃជ្រៃស្រាបៀរកម្ពុជាលោកគ្រូខ្ញុំមានលុយ30,000តើខ្ញុំអាចរកចំណូលបានប្រមាណដើម្បីទៅយ៉ាងម៉េចខ្ញុំត្រូវការលុយរាល់ខែណាលោកគ្រូសិនរាយុកអាចជួយខ្ញុំបានមានលុយ30,000ដើម្បីខ្ញុំពិភាក្សាពីផែនការឲ្យ Chayavi, is it possible for me to buy an apartment if my salary is 500? Chayavi, តើទន្ទឹងនឹងបានទេប្រាក់ខែ500គឺទិញដីសិនចាំលក់ដី2 3ត្រឡប់ចាំយកលុយទិញ apartment តារាសេតើទិញដីមានលុយគ្រប់នឹងទិញតែបើទិញផ្ទះត្រូវជំពាក់ធនាគារយកមួយណាទិញដីបងរៀនចាំខ្ញុំអាប់ដេតខ្ញុំមានដីនៅអ្នកលឿងលក់ដាច់ដាក់លក់5ខែมันមានអ្នកទិញសូមណែនាំវិញយកជាមួយលោកគ្រូនឹងទិញដីលោកគ្រូខុសគ្នាយ៉ាងម៉េចទៅធារីសុខាវិញយកជាមួយខ្ញុំទទួលបានផលចំណេញទិញដីរបស់ខ្ញុំគឺចំណេញខ្លួនឯងពោអាចវិញយកយើងទិញដីហើយយើងទិញត្រឡប់វិញរយៈពេល1ឆ្នាំតែបើទិញដីគឺទិញយកចំណេញខ្លួនឯងហាត់មុនហេងប្រាក់ខែ500គឺត្រូវមានកោដៅសិនហើយត្រូវមានរៀនវិនិយោគលើខ្លួនឯងសិនពេលមានកម្មវិធីខ្ញុំត្រូវចូលរួមទៅថ្ងៃសៅរ៍អាទិត្យនៅក្រុមហ៊ុនរបស់ខ្ញុំនៅមុខកន្លែងរោងចក្រសារ៉ាំបងខ្ញុំចង់ជួយលុយនិកា50,000មួយចំនួនទិញឡានមួយគ្រឿងនិងមួយចំនួនមុខរបររបស់ខ្ញុំតែខ្ញុំមិនដឹងថាត្រឹមខុសឬក៏ដែរទេយកលុយមកទិញឡានហើយវាមានហានិភ័យទេឡាននឹងយកទៅប្រើអីបើឡានប្រើអាជីវកម្មទិញទៅវណ្ណៈមានដីនៅធំខ្ញុំឆ្លើយអត់អស់ទេបងប្អូនខ្ញុំក៏មើលគេថាបំណងល្អសុទ្ធបានសម្រេចត្រូវអត់លោកគ្រូបំណងសុទ្ធតែបានសម្រេចកោដៅសុទ្ធតែបានសម្រេចហើយយើងមកកោដៅគេថាគ្រប់ក្តីសរបិនមិនអាចខ្លាចពីការពិតទេប៉ុន្តែរាល់ការពិតកើតចេញពីក្តីសរបិនគួរដាក់សន្សំនាគាលើដីធ្លីឬក៏សន្សំលើដីទៅធ្វើម៉េចកងមេងគាមានលុយ30,000គួរតែវិនិយោគលើដីទៅដាក់នាគាចំណេញតិចដាក់លើដីដាក់លើដីមួយខ្ញុំហ៎គង់មេងគាលោកគ្រូប្រាក់ខែ400ធ្វើម៉េចឆាប់មានដូចគេប្រាក់ខែប៉ុន្មានក៏មានដែរខ្ញុំប្រាក់ខែតែ167ថ្ងៃហ្នឹងខ្ញុំមានលុយរាប់លានប៉ុន្តែត្រូវមានកោដៅចង់ខ្លាយជាអ្នកមានសិនខ្ញុំមានទុន30,000ហើយចង់សាងសង់បន្ទប់ជួលត្រូវការលុយបន្ថែម30,000ទៀតកត់ថាបន្ទប់ជួលញ៉ាញូចង់មានលុយ30,000ធ្វើបន្ទប់ជួលចៃ50,000អត់វិនិយោគល្អត្រូវមករៀនសូត្រពីរឿងវិនិយោគពីខ្ញុំសិនខ្ញុំនឹងជួយបញ្យលបន្ថែមខ្ញុំកូរ៉េតែវីសាខ្ញុំតែមួយឆ្នាំទៀតទេអាហេចប់ការងារមកអាចជួបខ្ញុំបានម៉ាស៊ីណាតមានលុយពីមើលចង់វិនិយោគចង់ត្រប់តែចង់រៀនមួយគុណពីលោកគ្រូសិនមានអីស៊ីណាតស៊ីណាតមករៀនមក
ខ្ញុំមានដីនៅរៃខ្សាត់ធំគួសសំចង់ពុះសកម្មមួយលោកគ្រូចាប់អារម្មណ៍ទេលោកគ្រូចាប់អារម្មណ៍ចាំយើងពិសាខ្ញុំទេមកខ្ញុំមកដើម្បីយើងពិសាពីផែនការលោកគ្រូអាចខលទៅលោកគ្រូបានអត់ពីពុះខ្ញុំនៅកូរ៉េបានស៊ិនណាយុបអាចខលខ្ញុំបានលេខទូរស័ព្ទខ្ញុំនៅខាងក្រោមហ្នឹងប្រសារ៉ាប់ទៅមកពីកូរ៉េ10ថ្ងៃមកជួបខ្ញុំអាយរៀនវិញខ្ញុំបានខ្ញុំសល់មួយខែ100ធ្វើម៉េចទៅលោកគ្រូសុវណ្ណដន្តាសល់មួយខែ100អាចវិនិយោគបានសន្សំលុយសិនទៅវិនិយោគលើខ្លួនឯងហើយសម្រាប់ថ្ងៃនេះយើងបានឆ្លើយឆ្លងគ្នាហើយបងប្អូនមានកម្មរបស់អីអាចខលមកខ្ញុំលេខទូរស័ព្ទរបស់ខ្ញុំ012 Penpal ខលមកដើម្បីពិភាក្សាការងារបន្ថែមអរគុណសូមព្រះប្រទានពរដល់អ្នកទាំងអស់គ្នាទិញដីលោកគ្រូទីតាំងណាចំណេញហើយរយៈពេលខ្លីគង់ថៃទិញដីខ្ញុំនៅទីតាំងព្រៃជ្រៃចំណេញរយៈពេលមួយឆ្នាំអាចបានលុយវិញអញ្ចឹងសម្រាប់យប់នេះយើងសូមបែកនេះតែប៉ុណ្ណឹងរាត្រីសួស្តី